រោគសញ្ញាដែលកើតឡើងនៅលើកុំព្យូទ័ររបស់យើងដែលបណ្ដាលមកពី CPU សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពី CPU អញ្ចឹង CPU មានមកពីពាក្យ Central Processing Unit យើងហៅថា CPU អញ្ចឹង CPU គឺជាខួរក្បាលកុំព្យូទ័រជាកន្លែងដែលទទួលទិន្នន័យមានតួនាទីចម្បងក្នុងដំណើរការទិន្នន័យបាទឬត្រួតពិនិត្យគ្រប់គ្រងកិច្ចការទាំងអស់ចំណរដំណើរការ Windows ឬក៏ Detect System គឺដំណើរការលើ CPU បាទដូចយើងបើកកុំព្យូទ័រនឹងឬក៏ run service កម្មវិធីមួយចំនួនគឺវាបាទដំណើរការលើ CPU បាទអញ្ចឹងចំនួននីមួយៗរបស់វាមាន Pentium, Pentium 2, Pentium 3, Pentium 4, Dual Core, Core to Dual, Core to Quad,Core i3, Core i5 ចឹងវា update រហូតទៅដល់ Core i9 បាទចឹងនឹងមានបន្តបន្តទៀតហើយខ្នាតរបស់វាគឺគិតជា GHz បាទចឹងខ្នាត CPU គឺគិតជា GHz នេះជាប្រភេទ CPU បាទនេះជា CPU socket បាទដែលយើងឃើញរៀងវាជាបន្ទះកាតបាទអញ្ចឹង CPU វាមានដូចពួក Intel ពួកប្រភេទ Intel ពួក AMD បាទអានេះជា fan របស់វា fan CPU កង្ហាររបស់ CPU បាទអញ្ចឹងវាមានមួយទៀតគឺប្រភេទ slot អានេះជាប្រភេទ CPU ដែរ CPU slot CPU នេះចេញយូរហើយតែឥឡូវនេះអត់មានទេហើយយើងយក CPU នឹងមកដោតនៅប្រទេសបតរបស់យើងនេះបាទលើបតរបស់យើងនៅលើ slot មានបាទអញ្ចឹងឥឡូវនេះគឺយើងប្រើបែបជាបន្ទះកាតបាទគេហៅ socket បាទអញ្ចឹងទៅលើរោគសញ្ញារោគសញ្ញាដែលកើតឡើងនៅលើកុំព្យូទ័ររបស់យើងដែលបណ្ដាលមកពី CPU អញ្ចឹងពេលដែលយើងបើកកុំព្យូទ័រមិនដំណើរការព័ត៌មាននៅលើ monitor របស់យើងប៉ុន្តែមានភ្លើងដំណើរការនៅក្នុង system unit ធម្មតាអញ្ចឹងអាហ្នឹងក៏អាចមកពីបញ្ហា CPU ដែរពេលយើងបើកទៅអត់មានភ្លើងឡើងអត់មានបង្ហាញព័ត៌មាននៅ monitor ទេតែវាមានភ្លើងនៅអា system unit យើងហ្នឹងមានបាទអញ្ចឹងក៏អាចបណ្ដាលមកពី CPU មួយទៀតពេលដែលយើងបើកកុំព្យូទ័រយូរទៅវាក្តៅអញ្ចឹងវាអាចទៅកាំងឬក៏អាចឲ្យដំណើរការយឺតបាទបន្ទាប់មកគឺជួនកាលអាចបើកលែងចេញបាទបើកលែងចេញហើយយើងទុកចោលយូរទៅហើយមួយសន្ទុះមកគឺបើកទៅគឺវាចេញធម្មតាមួយទៀតពេលដែលយើងបើកបានកន្លះម៉ោងឬក៏មួយម៉ោងអីហ្នឹងគឺវារីស្តាតកុំព្យូទ័រហ្នឹងខ្លួនឯងបាទបន្ទាប់មកវាបើកបាន 2-3 នាទីហ្នឹងគឺវារីស្តាតហើយវាដំណើរការដដែលដដែលបាទដំណើរការបើក 2-3 នាទីវារីស្តាត 2-3 នាទីរីស្តាតរហូតបើកឡើងចេញម្ដងបាទអញ្ចឹងទៅលើដំណោះស្រាយនៅពេលដែលមានបញ្ហាបែបហ្នឹងនៅទៅលើ CPU របស់យើងដំណោះស្រាយរបស់វាគឺយើងបន្ថែមម្សៅត្រជាក់ទៅលើ CPU អញ្ចឹងCPU របស់យើងនៅពេលយើងដាក់ទៅបាទដាក់ទៅលើ board គឺយើងថែមម្សៅត្រជាក់នៅលើនេះបាទនៅលើប្រទេសកាតបាទយើងថែមម្សៅត្រជាក់និងដាក់ប្រេងនៅក្នុង fan ក្នុងកង្ហាររបស់វាអញ្ចឹងនេះកង្ហាបាទកង្ហាអញ្ចឹង CPU នៅក្រោមអញ្ចឹងរូបហ្នឹងវាត្រូវបែបនេះបាទរៀងកាំចេះបាទអញ្ចឹងយើង CPU លើយើងអាចដាក់ជាប្រេងជួនកាលដោយសារកង្ហារហ្នឹងវាវល់អត់គត់ជុំមកវាអញ្ចឹងធ្វើឲ្យ CPU យើងឡើងក្តៅបាទអញ្ចឹងយើងអាចថែមប្រេងបាទនៅ CPU ហើយ CPU នេះគឺនៅក្រោមនៅក្រោមប្រទេសដែកនេះបាទអញ្ចឹងនៅពេលដែលយើង
đo fan trên máu dương đặt mà sao CPU nó lên này và mà sao CPU và mà sao thì chuyện đó đặt nó lên nó hay dương crop và đào đặt cái tay đáy cho thằng lớn CPU này và chẳng dịch phổ bạc nó cứ đâm bấy mình thôi cũng đau rồi bỏ CPU và dương và chẳng cả nơi đây bạc nè đi thi đi chia cái đầu dương lên bàn là mau ngày chẳng cùng chỉ tới chẳng lan cái đau clang mình đã chập cái đau lươn đôi chị bạn này lên mà mau vì máu restart cái luôn bị và hay riêng cái đau và chẳng đồng nó sai những cái dương đã mà sao thì chẹo là lơ CPU và dương hay đang brain brain là lơ còn hà và hai phần sinh chưa đồng nào cả bài năng hai nếu ta mình miền nếu ta đợt đài là chẳng dương nó sai trong cày nắng cứ sôm đồ CPU thay và trong một dương đồ CPU nếu dương ai tại mờ vì vậy trong bắt đầu bị dương ở tại computer dương nó phải cài đặt bao dương nó cứ việc hai từ nâng ở dương khởi nhà hai đôi chỉ RAM là trong bản thân dương ai tại RAM bản thân RAM dương admin phải nhà thì trong dương ai tại từ mờ sai vì vậy ấy nâng và bình sinh dịp VGA ở bên phần hạ tế anh ứng dưỡng mơ tay từ lỡ CPU chân ở tí bầy RAM tí muối và tỏ mau VGA hay năng CPU và dưỡng ít cứ dưỡng tay tí bầy và chân hò côn xâm rạp ca tu sân hà video của mình.